សួស្តីអ្នកនាងវិញត្រឡប់ជួបគ្នាសាជាថ្មីជាមួយនឹងការរៀនបកប្រែរបស់កសាទភាសាអង់គ្លេសភាសាខ្មែរដោយខ្ញុំបាទវណ្ណៈហើយថ្ងៃនេះខ្ញុំលើកយកអត្ថបទកសាទមួយទាក់ទងទៅនឹងអង្គអត្តឃាតហើយនេះជាវីដេអូទី2ក្នុងឆ្នាំថ្មី2020ហើយនឹងមានវីដេអូបន្តបន្តទៀតអញ្ចឹងហើយយើងទៅរៀនបកប្រែឬជាអាននឹងចេះពាក្យមួយចំនួនទាក់ទងកសាទនឹងអត្ថបទកសាទមួយនេះដែលដកស្រង់ពីកាសែត The Khmer Times អត្ថបទនេះមានជើងថា Women sentenced to life imprisonment over dismemberment of friend. Women ស្ត្រីម្នាក់ sentenced យើងដឹងហើយ sentenced កាត់ទោសជាកិរិយាសព្ទមានន័យថាការកាត់ទោស life imprisonment ការជាប់ពន្ធនាគារអស់មួយជីវិតLife imprisonment មានការជាប់ពន្ធនាគារមួយជីវិត or យើងអាចប្រែជុំវិញឬក៏តាក់ទងឬក៏ពាក់ព័ន្ធនឹងអីគេ dismemberment មានការកាត់ឬការហែក dismemberment សំដៅលើការហែកសាច់កាត់សាច់អីផ្សេងហ្នឹង of friend មិត្តភក្តិរបស់នាងរបស់គាត់ចឹងទៅក៏បានដែរចាំប្រាស្រ័យម្នាក់ត្រូវបានកាត់ទោសកន្លែងជា passive មានគាត់ត្រូវបានគេកាត់ទោសបានតឡាការកាត់ទោសត្រូវបានកាត់ទោសជួបពន្ធនាគារអស់មួយជីវិតជុំវិញករណីការករណីកាត់មិត្តភក្តិរបស់ខ្លួនរបស់នាងរបស់គាត់ចឹងយើងប្រែរបស់ខ្លួនចុះយើងស្រ័យម្នាក់ត្រូវបានកាត់ទោសជួបពន្ធនាគារអស់មួយជីវិតជុំវិញករណីកាត់មិត្តភក្តិរបស់ខ្លួនតែមើលពាក្យមួយចំនួនដោយពាក្យភ្នំពេញ municipal court សាលាដំបងរាជធានីភ្នំពេញ convict somebody of something convict ក៏កាត់ទោសដែរតែ convict គឺសំដៅលើការកាត់ទោសនរណាម្នាក់ពីបទទី1ពីករណីអីមួយអូខេកាត់ទោស somebody នរណាម្នាក់ពីអ្វីមួយឧទាហរណ៍ he was convicted of fraud គាត់ត្រូវបានកាត់ទោសដោយសារតែបទឆោមបោកឬក៏បទកេងបន្លំអីចឹងទៅអញ្ចឹងបើយើងកាត់ទោសនរណាម្នាក់ពីបទអីមួយកំហុសអីមួយយើងប្រើពាក្យ convict ប៉ុន្តែពាក្យ sentence មានន័យ the same ដូចគ្នាមានតែកាត់ទោសដូចគ្នាប៉ុន្តែកាត់ទោសនរណាម្នាក់ឲ្យជាប់ទោសអីមួយវិញឲ្យជាប់ទោសអីមួយកាត់ទោសដូចគ្នាប៉ុន្តែការប្រើខុសគ្នាជាទៅ sentence ប្រើជាទម្រង់ passive ច្រើនជាងឧទាហរណ៍យើងអាចនិយាយថា to be sentenced to life or to death កាត់ទោសប្រហារជីវិតកាត់ទោស sentenced to life imprisonment កាត់ទោសជាប់ពន្ធនាគារអស់មួយជីវិតឬក៏កាត់ទោសជាប់ពន្ធនាគារ3ឆ្នាំ2ឆ្នាំ1ឆ្នាំអញ្ចឹងតែអញ្ចឹងអានេះគឺពាក្យគាត់គ្នាបន្តិចតែឧទាហរណ៍ he was sentenced to 2 years in prison គាត់ត្រូវបានគេកាត់ទោសឬក៏ត្រូវបានតុលាការកាត់ទោសជាប់ពន្ធនាគារ2ឆ្នាំនៅក្នុងពន្ធនាគារ guilty មានន័យថាដែលមានទោសមានកំហុស guilty dismember ជាកិច្ចការសម្រាប់កាត់សាច់ហែកសាច់ផ្សេងៗ presiding judge ចៅក្រមប្រធានចៅក្រម accused noun ប្រែថាអ្នកជាប់ចោតអ្នកជាប់ចោត premeditated murder មានឃាតកម្មដែលមានការប៉ុនប៉ងទុកមុនឬក៏យើងនិយាយជាភាសាច្បាប់គេហៅថាកិច្ចកម្មកត់ទុកមុនជាមុន
criminal code ក្រមប្រំទន plaintiff ដើមចោតអ្នកប្តឹងដើមចោតអ្នកដាក់ពាក្យប្តឹងហ្នឹងណាឬក៏អ្នកប្តឹងក៏បានដែរអានេះវាជាអ្នកអ្នកប្តឹងអ្នកប្តឹងឬក៏ដើមចោតហ្នឹង appeal គេយ៉ាសាប់ appeal ប្រែបានច្រើនតែកន្លែងនេះយើងប្រែថាប្តឹងឬក៏ដាក់ពាក្យប្តឹង appeal appeal court appeal court សាលាអូតូឬក៏តុលាការអូតូក៏បានដែរចុះនេះពាក្យទាំងអស់នេះនឹងដាក់នៅលើ caption នៅលើ Facebook ហើយនឹងអ្នកអាចរកនៅ description នៅក្នុង YouTube បានហើយមិនបាច់កត់ទេហើយចាំ copy យកពី description និង caption យើងតែអានរបស់យើងអ្នកនេះនេះសេតរីម្នាក់ដែរតុលាការកាត់ទោសហ្នឹងកាលពីប្រហែលខែមុននៅកូឡូមបីកាត់ដាក់ទូតកោតើយើងទៅមើលប្រយោគsentence យើងអ្នកនេះគេថាភ្នំពេញ municipal court today convicted and sentenced a 30-year-old woman to life imprisonment after being found guilty of slaying her close friend by dismembering her body, packed in plastic bags and thrown into the Mekong River in June. ចឹងសាលាដំបងរាជធានីភ្នំពេញថ្ងៃនេះ convict កាត់ទោសបានកាត់ទោសយ៉ាអានអត់ទាំងអស់ពីរប្រែកាត់ទោសដូចគ្នាអញ្ចឹងប្រែកាត់ទោសតែមួយមកបានកាត់ទោសស្ត្រីម្នាក់ដែលមានអាយុ35ឆ្នាំឲ្យជាប់ពន្ធនាគារអស់មួយជីវិត life imprisonment ជាប់ពន្ធនាគារអស់មួយជីវិត after being found បន្ទាប់ពីស្ត្រីខាងលើនឹងត្រូវបានគេរកឃើញឬក៏ត្រូវបានតុលាការសាលាដំបងរាជធានីភ្នំពេញនឹងរកឃើញគេនិយាយកន្លែងជា passive ត្រូវបានរកឃើញមានអនាគតណាគេរកឃើញជា passive នោះតុលាការខាងលើនឹងសាលាដំបងរាជធានីភ្នំពេញត្រូវបានរកឃើញថាមានទោសទណ្ឌពី bot slaying mean kill slay mean kill ពី bot ឃាតកម្មឬក៏អត្តឃាតទៅលើមិត្តភ័ក្តិជិតស្និទ្ធរបស់នាង close friend មិត្តជិតស្និទ្ធរបស់នាងដោយតាមរយៈការកាត់ dismembering តាមរយៈការកាត់ body ខ្លួនប្រាណឬក៏សាក់ការកាត់ខ្លួនប្រាណរបស់ជនរងគ្រោះហ្នឹងណា packet in plastic bags ខ្ចប់ដែលខ្លួនប្រាណទៅបានខ្ចប់នៅក្នុងថង់ plastic and thrown ហើយត្រូវបានបោះចូលនៅក្នុងទន្លេមេគង្គកាលពីខែជូនមិថុនាកន្លងទៅចាំដល់ទៀតថាសាលាដំបងរាជភ្នំពេញថ្ងៃនេះបានកាត់ទោសស្ត្រីម្នាក់មានអាយុ35ឆ្នាំឲ្យជួបពន្ធនាគារអស់មួយជីវិតបន្ទាប់ពីត្រូវបានរកឃើញថាស្ត្រីម្នាក់ខាងលើហ្នឹងជួបទោសឬក៏មានទោសទណ្ឌពីបទអត្តឃាតទៅលើមិត្តភ័ក្តិជិតស្និទ្ធរបស់នាងដោយការកាត់ខ្លួនប្រាណជាកំណាត់អញ្ចឹងក៏បានដែរការកាត់ខ្លួន dismembering មានការកាត់ការហែកការកាត់ខ្លួនប្រាណជួនក្នុងគ្រោះហ្នឹងណាហើយខ្ចប់នៅក្នុងថង់ plastic ហើយបោះចូលនៅក្នុងទន្លេមេគង្គកាលពីខែមិថុនាកន្លងទៅតោះជាតទៀត presiding judge Luke Seren Sok Seren identify the accused as since supposed to verify a food vendor living at a rental house in Phnom Penh's Chaejumneah commune អញ្ចឹងប្រធានចៅក្រមដូច Sok Seren នឹងបានកំណត់អត្តសញ្ញាណ identify កំណត់អត្តសញ្ញាណជួន
ទទួលជន់ជួបចោតថាឈ្មោះសិនសុផលអាយុ35ឆ្នាំជាអ្នកលក់ម្ហូបអាហារដែលរស់នៅក្នុងផ្ទះជួលមួយកន្លែងនៅសង្កាត់យើងប្រែសង្កាត់មុនសង្កាត់ជ័យជំនះរាជធានីភ្នំភ្នំពេញតើយើងបន្តទៀត សុផល was charged with premeditated murder under Article 200 of the Criminal Code. She was arrested on June 10 by military police at her house in Jayumnekom commune. ចឹងសុផលដែលជាជនជាប់ចោតខាងលើហ្នឹងត្រូវបានចោតប្រកាន់ពីបទអត្តឃាតគិតទុកជាមុន The premeditated murder មានអត្តឃាតគិតទុកជាមុនក្រោមunder article ក្រមមាត្រាទី100 sorry មាត្រាទី200នៃ criminal code ក្រមប្រមទ័ន she was arrested នាងដែលជាសុផលដែលជាជនជាប់ចោតត្រូវបានចាប់ខ្លួននៅថ្ងៃទី10ខែមិថុនាដោយកងរាជវណ្ណហត្ថ military police មានតែកងរាជវណ្ណហត្ថនៅផ្ទះរបស់នាងនៅក្នុងសង្កាត់ជ័យជំនះជាងតទៀត charge Soxeren identified victimas Kim Sok Yan Niang, 40, a hairdresser living in Rusaka district, Stool Songkai Commune. Chang Chao Krom Seren Ban identified Kam Nam Ta Chanyan Chuan Rung Kru, victim Chuan Rung Kru, Tha Mien Chua Kim Yan Niang, Ayu 40 Chanam, Chiang Thu Sok, hairdresser Chiang Thu Sok, Chiang Kat Sok, Thu Sok. Da Ruh Nau Khnong living in,នឹងប្រែសង្កាត់មកសង្កាត់ទួសង្កែខណ្ឌរិស័យកែវ Miss Yaning was slain by Supol who cut up her body into small pieces packed it in black plastic bags and thrown into the Mekong River on June 3rd ចឹងលោកស្រី Yaning ត្រូវបាន slain អានេះជា past ជា verb ទី3របស់ពាក្យ slayត្រូវបានសម្លាប់ដោយសុផលលើតើជួនជួបចោតឈ្មោះសុផលលើហ្នឹងណាដែលជួនជួបចោតនឹងបានកាត់ខ្លួនប្រាណរបស់យ៉ានាងលោកអ្នកស្រីយ៉ានាងហ្នឹងជាកំណាត់ into small pieces ជាកំណាត់ទូចជាកំណាត់ជាដុំក៏បានហើយខ្ចប់នៅក្នុងថង់ plastic ពណ៌ខ្មៅហើយយកទៅបោះនៅក្នុងទន្លេមេគង្គកាលពីថ្ងៃទី3ខែមិថុនាកន្លងទៅYou thought the court has decided to convict the, and sentence her to life in prison, Judge Saren said. ចៅក្រមសារ៉េនក៏បានមានប្រសាសន៍ថាតុលាការបានសម្រេចកាត់ទោសជួនជាប់ចោតខាងលើឈ្មោះសុផលហ្នឹងឲ្យជាប់ពន្ធនាគារអស់មួយជីវិត to life in prison ក៏បាន to life in imprisonment ក៏បានដែរThe court orders her to pay 120 million riyals, about $30,000 to Pan Pirun, the eldest brother of the victim, as the plaintiff in this case. ចឹងតឡាកាបានបង្គាប់ឬក៏បង្គាប់ឲ្យជួនជួបចោតដែលឈ្មោះសុផលខាងលើហ្នឹងឲ្យបងប្រាក់ពីនៃ120 លានរៀលប៉ែជា $30,000សហរដ្ឋអាមេរិកទៅកាន់ផែនភីរុន
ទៅឲ្យផេនភិរុនដែលជាបងប្រុសរបស់ជួនរងគ្រោះទីអ៊ីលដាស់ប្រាដមានបងប្រុសបងប្រុសដែលបងប្រុសគេបងប្រុសអ៊ីលដាស់ប្រាដមានជាបងប្រុសដែលគេហៅទី1អីចឹងក្នុងគ្រួសារចឹងចឹងតែមិនបាច់ទេខ្ញុំប្រាប់ថាទៅបងប្រុសជួនរងគ្រោះដែលជា plaintiff ដែលជាជួនជួបជួនដើមចោត plaintiff នៅក្នុងករណីនេះក្នុងករណីបញ្ហាខាងលើហ្នឹងណាបញ្ហាខាងលើ case in this case តោះ the judge Seren recommend so Paul appeal the judgment to the appeal court within a month if she disagree with it ចឹងចៅក្រុម Seren ក៏បានrecommend ក៏បានក្នុងវិសាតុលាការគេថាមិនតែ recommend ចឹងនេះតែផ្ដល់ជាគំនិតផ្ដល់ជាអនុសាសន៍ដល់សុផលឲ្យដាក់ពាក្យបណ្ដឹង appeal the judge appeal the judge ដាក់ពាក្យបណ្ដឹងទៅនឹងការកាត់ក្តីហ្នឹង judgment ការកាត់ក្តីខាងលើហ្នឹងតែកាត់ក្តីគាត់ជាពលនាគារមួយឆ្នាំហ្នឹង appeal the judge ដាក់ពាក្យបណ្ដឹងប្រឆាំងនឹងការកាត់ក្តីនេះទៅសាលាអូតូក្នុងរយៈពេល1ខែប្រសិនបើ she disagree with it ប្រសិនបើនាងគឺប្រសិនបើសុផលមិនយល់ស្របឬក៏មិនយល់ព្រមនឹងការកាត់ក្តីកាត់ក្តីខាងលើនេះឬក៏ការកាត់ក្តីដោយសាលាដំបងរាជភ្នំពេញខាងលើនេះក៏បានដែរអញ្ចឹងគុណអ្នកគ្នាសូមតាមដានវីដេអូឃ្លីបនេះ